ាទសូមអញ្ជើញទស្សនាវត្តគូមិត្តភាពអន្តរជាតិទី3បាទបង្គោលក្រហមបើសាសិតបង្គោលខៀវបាទជូលៀនមកពីប្រទេសបារាំងបាទទឹកទី1បាទប្រកួត30ដងឈ្នះច្រើនដែរបាទសម្រាប់បង្គោលខៀវជូលៀនបាទ30ដងឈ្នះ23ចាញ់6បាទហើយស្មើម្ដងហើយធ្លាប់មនុស្សដៃគូឲ្យសម្លាប់ចំនួន8ដងបាទអញ្ចឹងប្រវត្តិគាត់ល្អបាទសម្រាប់បង្គោលខៀវជូលៀនតែមកពីប្រទេសបារាំងបាទប៉ះជាមួយពើស័ក្តិសិទ្ធិប្រកួត88ដងហើយបាទចាំបាត់វិសោធពើស័ក្តិសិទ្ធិច្រើនបាទតាត់ឆ្វេងតែលក្ខណៈស្ទងស្ទងទេបាទទៀតស្ទងកម្លាំងសិនតាមទឹកទី1បាទគាត់តាមរបស់ជូលៀនតាត់ក្រោម2អើយបាទតាត់មើលទៅស្រាលទេក៏ប៉ុន្តែតាត់ផឹងរបស់ពៅសាសិតបាទធ្វើឲ្យជូលៀននឹងដួលផងដែរពៅសាសិតក៏ថាតាត់តាត់អស់កម្លាំងជើងផងដួលបាទតែជូលៀនថាវិញថាខ្ញុំធ្វើទេបាទខ្ញុំអត់ឲ្យដឹងកម្លាំងបាទតាត់ក្រោមរបស់សាសិតបាទសាក់ដៃជង្គង់ស្ដាំបាទរបស់ជូលៀនជង្គង់ស្ដាំតែចាក់តិចតិចទេបាទអាយ៉ារឹងបាទសម្រាប់ជូលៀនជង្គង់ស្ដាំបាទរបស់ជូលៀនជង្គង់សរបស់សាក់សិតបាទស្រាក់បដូរជង្គង់គ្នាល្អមែនទែនបាទតក្រំបាក់ស្ដាំបាទរបស់ជូលៀនបាទវាដល់ខ្លួនតស្ដាំបាទចង់ឡបាក់ឃុំរបស់សាក់សិតតស្ដាំសងបាក់ស្ដាំបាទរបស់ជូលៀនចូលបាទចង់ខ្ទាស់ជើងផ្ដួលតែជូលៀនថយផុតតក់ឆ្វេងបាទរបស់ជូលៀនតក់ក្រោមរបស់សាក់សិតតក់ឆ្វេងរបស់សាក់សិតពីដងខ្លួនម្ដាយស្ដាំសងតក់ស្ដាំថែមបាត់ស្ដាំដើមទៀតរបស់ជូលៀនក៏ត្រាក់ជើងចេញវិញបាទព្រោះថាគាត់ឃើញសាក់សិតប្រងកាច់ជើងអីបាទតែកាច់ជើងដឹងតែត្រូវតែចឹងគាត់ដឹងគាត់ត្រាក់ជើងចេញតាន់ពេលបាទជូលៀនចូលចាប់បាទប្រាសចេញបាទអត់ចាប់ជាមួយទេបាទជូលៀនតក់ឆ្វេងធាក់ឆ្វេងបាទរបស់សាក់សិតជង្គង់ស្ដាំសងរបស់ជូលៀនបាទជង្គង់ឆ្វេងបាទរបស់សាក់សិតជង្គង់ស្ដាំសងរបស់ជូលៀនបាទសើចស្ដាំរបស់ជូលៀនបាត់ស្ដាំថែមទៀតបាទវាដល់ខ្លួនម្ដាយឆ្វេងអូយខាវស្ដាំផ្ដាច់មិនមិនរបស់សាក់សិតបាទអត់ត្រូវបាទបាត់ស្ដាំរបស់សាក់សិតវាដងខ្លួនជង្គង់ស្ដាំរបស់ជូលៀនចាប់ដើមបាទក្តៅម៉ាស៊ីនហើយនៅចុងទឹកទី1បាទខណៈដែលពេលវេលានៅសល់10វិនាទីទៀតបាទទឹកទី1ចាប់បញ្ចប់ហើយចែកស្ដាំរបស់សាក់សិតជូលៀនធាក់បាទធាក់ជង្គង់បាទតំណងរបស់គាត់ដែរបាទចង់ញួយដែរបាទមកជើអីចាស់ខាវឆ្វេងគាត់ក្រោមបាទសូមអញ្ជើញទស្សនាជាបន្តទៀតបាទគូមិត្តភាពអន្តរជាតិទី3បាទឈានចូលដល់ទឹកទី2ហើយបាទរវាងមង្គលក្រហមបើសាសិតមង្គលខៀវជូលៀនមកពីប្រទេសបារាំងឲ្យចូលចូលមកកថាបដូរកដាប់ដៃគ្នាតែម្ដងបាទតក់ស្ដាំបាទរបស់ជូលៀនតក់ស្ដាំសងបាទរបស់សាសិតតក់ក្រោមសាសិតតក់ក្រោមសងរបស់ជូលៀនក៏តែត្រូវខាវស្ដាំតក់ក្រោមបាត់ស្ដាំតែតក់ក្រោមរបស់សាសិតកែស្ដាំរបស់សាសិតកែសងបាទរបស់ជូលៀនតក់ជើងបដួលបាទមុខក្រហមទៅហើយបាទអ្នកបារាំងបាទតាជូលៀនហើយប្រមាណដៃរបស់សាសិតយ៉ាងម្ដាយឆ្វេងតាត់ក្រោមសរបស់សាសិតជូលៀនដើរចូលបាត់ពីដល់ខ្លួនជង្គង់ស្ដាំរបស់ជូលៀនជង្គង់ស្ដាំខែមអូយចាក់ពេញពេញបាទទៅលើចាំចំណីរបស់សាសិតតោះជើងបដួលថែមទៀតបាទបាត់ស្ដាំបាទខែស្ដាំសរតាត់ក្រោមរបស់សាសិតទូទាំងពីរនេះ
បាទគាត់ជ្រាវប្រាឃើញកែងទៅថាមុតមុតពេកបាទការវាយចេញរបស់កីឡាករទាំងពីរបាទជង្គង់ស្ដាំបាទរបស់ជូលៀតជង្គង់ឆ្វេងថែមកែងស្ដាំអូយបាទល្អរបស់ជូលៀតបាទលួយអញ្ញាកណ្ដាលចាប់បបែកគាត់ស្ដាំបាទជូលៀតទាត់ក្រោមជូលៀតបាទធាក់ស្ដាំទាត់ស្ដាំកាត់បានល្អបាទរបស់សាសិតកែងមកកណ្ដោតជង្គង់ស្ដាំបាទរបស់ជូលៀតអូយប៉ោកចំអស់ហើយបាទសាសិតទាត់ក្រោមបាទរបស់ជូលៀនបាក់ឆ្វេងទាត់ក្រោមជូលៀនទាត់ក្រោមកាត់បាទរបស់សាសិតទាត់ក្រោមសាសិតតែទាត់មិនកើចង់ចាប់របស់ជូលៀនវិញណាបាទសម្រាប់សាសិតចាក់គល់ផ្លូវមួយបាទចាក់ជង្គង់ចាក់ខាងក្នុងបាទសាសិតចាក់ខាងក្នុងមកជង្គង់ខាងទៀតចាក់មួយទៀតនេះលោកអញ្ញាកដាលមិនអាចអញ្ញាដោយទេបើចាក់ខាងក្នុងអាចបាទចាប់ទឹកទី2ទូរស័ព្ទ iPhone 7លុយសុទ្ធ10លានរៀលនិងរង្វាន់ជាច្រើនទៀតបាទឥឡូវសូមអញ្ជើញទស្សនាជាបន្តបាទទឹកទី3បាទសម្រាប់គូមិត្តភាពអន្តរជាតិទី3បាទបង្គោលក្រហមបើសាសិនកម្ពុជាយើងប៉ះជាមួយនឹងអ្នកបារាំងបាទជូលៀនបាទបង្គោលខៀវបាទគាត់ចូលបាទសម្រុកទៀតហើយបាទជូលៀនគេកុំបាត់ចាក់ចាក់បាទល្អមែនទេបាទជូលៀនបាទគាត់ក្រោមបាក់ស្ដាំរបស់ជូលៀនគាត់ក្រោមមកម្នាក់ទៅជើងដូចគ្នាទាត់ឆ្វេងរបស់សាសិតជូលៀនជង្គង់ស្ដាំកែងបាត់អត់ចេញតែខ្ទាស់ដៃជាប់បាទសម្រាប់សាសិតបាញ់បាញ់ចង់ចេញកែងតែជូលៀនក៏ខ្ទាស់នៅដើមដៃជាប់ចាំបបាក់បាត់ចេញមកអូដល់ឆ្វេងបានល្អរបស់ជូលៀនតែស្រោមកែងកាត់បាត់ស្ដាំផ្ដាច់កែងស្ដាំថែមទៀតគាត់ក្រោមរបស់ជូលៀនជូលៀនសម្រុកខ្លាំងមែនតើទៅលើសាសិតគាត់ស្ដាំបាក់ស្ដាំរបស់ជូលៀនបាទតើតតជើងក្រោមមកទៅចាំងទៅខ្លួនឯងបាទសាសិតស្របពេលកាន់តែត្រូវកាន់តែចូលសម្រាប់បកគោលគៀវជូលៀនវានឹងខ្លួនគង់ស្ដាំរបស់ជូលៀនបាទលោកអញ្ញាកដាចាប់បបែកបាទរបស់សាសិតកែងស្ដាំរបស់ជូលៀនបាក់ស្ដាំជូលៀនស្រោមនឹងការទាត់ក្រោមរបស់សាសិតបាក់ឆ្វេងបាទម្នាក់ម្ដាយដូចគ្នាទាត់ស្ដាំព្រះមជើងដូចគ្នាថែមទៀតហើយឆ្វេងបាទរបស់សាសិតហើយស្ដាំគង់ស្ដាំរបស់ជូលៀនគង់ឆ្វេងរបស់សាសិតលោកញ៉ាកណ្ដាលបំបែកអូរបស់ស្បែកជើងរបស់ស្បែកជើងលោកទេសរិនបាទអីទេបាទពាក់វិញក៏តការប្រកួតទៀតបាទតស្ដាំបាទរបស់សាសិតធ្លាប់តែឃើញតតបាទរបស់ស្បែកជើងតែនេះបាទអញ្ញាកដាបដាលរបស់ស្បែកជើងដែរសម្រាប់លោកទេសរិនតតឆ្វេងបាទរបស់ជូលៀនតតស្ដាំសងរបស់សាសិតកែងស្ដាំរបស់សាសិតតតស្ដាំឲ្យថែមអូយបាទរាកាន់តែត្រូវកាន់តែចូលបបាណាណាបាទសម្រាប់សាសិតបាទសោយឆ្វេងរបស់ជូលៀនគុកឆ្វេងជូលៀនគុកស្ដាំសងរបស់សាសិតកាច់ទាត់ក្រោមរបស់ជូលៀនទាត់ឆ្វេងទាត់ឆ្វេងសងបាទរបស់សាសិតហើយឆ្វេងព្រះម្ដាយនោះគ្នាទាត់ក្រោមរបស់ជូលៀនទាត់ស្ដាំបាត់ស្ដាំតាមម្ដាយស្ដាំបាត់កាត់មិនបានឡោហើយស្ដាំមួយទៀតចង់វេអើយរបស់សាសិតបាទលោកអញ្ញាកដាបបែកបាទចាប់បួនហើយបាទជួបមន្ត្រីអន្តរជាតិទី3បាទវាមកគោក្រហមបើសាសិតមកគោភៀវជូលៀនមកពីប្រទេសបារាំងបាទកែងស្ដាំបាទរបស់សាសិតស្រោមនឹងជង្គង់ស្ដាំផងដែររបស់ជូលៀនអាយ៉ាបាត់កែងវិញមិនបាត់ឆ្ងាញ់បាទតើត្រូវដែរមិនត្រូវពិតជាបញ្ហារបស់ជូលៀនសម្រាប់បើសាសិតបាទមកឆាបមុខបាទមកកែងឆ្វេងមុននេះគាត់ក្រោមរបស់ជូលៀនតតស្ដាំរបស់ជូលៀនតតស្ដាំសររបស់សាសិតតតក្រោមរបស់ជូលៀនឃើញតតដូចស្រាស្រាក៏មិនតែធ្ងន់បាទការតតរបស់ជូលៀនបាទជង្គង់ស្ដាំរបស់ជូលៀនលោកអញ្ញាកដាបំបែកតតឆ្វេងបាទជូលៀនកែងស្ដាំបាក់
ទាស់ដៃជាប់សម្រាប់ការចង់បែកចែងចេញរបស់សាសិតដែលជួយយើងក៏ទាស់នឹងដើមដៃបាទចង់ពិបាកវាយកែងបន្តក្រៅរបស់ជូលៀនទាស់ស្ដាប់ថែមសើចឆ្វេងម្នាក់ម្ដាយដូចគ្នាបាត់ឆ្វេងកៃសាំបាឡរបស់សាសិតបាទគាត់ឆ្វេងទាត់ក្រោមសងរបស់សាសិតចូលទៀតហើយបាទកៃស្តាំរបស់សាសិតកៃស្តាំសងរបស់ជូលៀនក៏ត្រូវបាត់ដៃបាទហើយឆ្វេងខៃស្តាំមុននេះបាទពីបេដៃរបស់សាសិតបាទលុញញ៉ាងក្តារបំបែកគាត់ស្តាំរបស់ជូលៀនបាទត្រូវឆ្វេងបាត់ស្តាំយកគង់ស្តាំបាទរបស់ជូលៀនកៃស្តាំថែមទៀតកៃឆ្វេងបាទយកគង់ស្តាំរបស់ជូលៀនបាទលុយញ៉ាក្តារចាប់បំបែកតក់ឆ្វេងបាទតក់ក្រោមសងរបស់សាសិតបាត់ស្តាំរបស់សាសិតតក់ក្រោមរបស់ជូលៀនតក់ក្រោមរបស់ជូលៀនខៅឆ្វេងបាទក្បាលចេញក្រៅសង្វៀនហើយបើវាយក៏ខុសបច្ចេកទេសដែរបាទតក់ស្តាំបាទរបស់បាទជូលៀនស្រោមខៅស្តាំមុននេះបាទរបស់សាសិតតក់ស្តាំរបស់ជូលៀនបាទស្តាំរបស់ជូលៀនតក់ក្រោមជូលៀនអាយ៉ាសាសិតចង់ការរបស់ជូលៀនបាទតក់ស្តាំរបស់សាសិតបាទមានឈាមហូរហើយបាទសាសិតឈាមកបោះបាទគុកស្តាំរបស់សាសិតបាទកៃស្តាំរបស់ជូលៀនបាទលោកញ៉ាកដាបំបែកជូលៀនតក់ក្រោមរបស់ជូលៀនតក់ក្រោមសងបានល្អរបស់សាសិតបាទចាប់ទឹកទី4ទឹកទី5ជាទឹកអាចលបាទសូមអញ្ជើញទស្សនាជាបន្តបាទឈានចូលដល់ទឹកទី5ដែលជាទឹកដាច់ព្រាត់ហើយបាទមានមង្គលក្រហមបាទបើសាសិតមង្គលខៀវជូលៀនមកពីប្រទេសបារាំងដែលជាគូមិត្តភាពអន្តរជាតិទី3បាទគាត់ក្រោមរបស់សាសិតតក់ស្ដាប់របស់សាសិតធាក់ស្ដាប់ថែមតក់ស្ដាប់បាត់ស្ដាប់របស់ជូលៀនជូលៀននៅតែបន្តការសម្រុកទៅលើសាសិតទោះបីជាត្រូវយ៉ាងណាក៏ដោយក៏នៅតែធពលចូលបាទតក់ឆ្វេងរបស់ជូលៀនតក់ក្រោមសងរបស់សាសិតបាទបាត់ស្ដាប់ឯកគុកស្ដាប់របស់ជូលៀនបាត់ស្ដាប់របស់ជូលៀនគុកស្ដាប់របស់ជូលៀនបាទលោកញ៉ាក្តារចាប់បបែករឹងកព្រឹសបាទឃើញតាយតាយចឹងក៉ប៉ិតដែរបាទជូលៀនអំសាំងធ្វើថាអត់សូវស្រោប្រហែលទេបាទនៅវាយភើបាទតាមទឹកបាទតក់ក្រោមបាទរបស់ជូលៀនតក់ឆ្វេងសរបស់សាសិតឯកគុកស្ដាប់របស់ជូលៀនគុកស្ដាប់ថែមវិញសង1 2ផងដែររបស់សាសិតបាទជូលៀនបាទសូមអធិស្ឋានបាទតាត់ឆ្វេងរបស់ជូលៀនតាត់ស្ដាប់របស់ជូលៀនតាត់កាត់ក្រោមរបស់សាសិតសាសិតរៀងអស់ហើយបាទបាទក្រោមរបស់សាសិតបាត់ស្តាប់បាត់ចង់បាត់ខុមរបស់ជូលៀនដោយញ៉ាការបំបែកកែបោបាទរបស់សាសិតឯចាស់ចង់ទៅមួយទៀតតែលើញ៉ាការកាត់តន់ពេលវេលាបាទលោកទេសរិទ្ធបាទទឹក3ចាប់ឡើងរបស់ស្បែកជើងបាទតក់ស្តាប់របស់ជូលៀនបាត់ស្តាប់ស្រុតកែងស្តាប់របស់សាសិតតក់ឆ្វេងរបស់ជូលៀនបាទជូលៀនតក់ក្រោមជូលៀនអូយបាត់ដៃចាប់ងាក្រោយជិះគក់ហោះទៅវិញទៅត្រូវបាត់ដៃថែមទៀតបាទបដោបាត់យកបាត់យករបស់សាសិតនៅចំទឹកនេះបាទខាងស្ដាប់លោកមែនទេបាទអត់អីទេគឺប្រាំងមកវិញតន់លុយអញ្ញាក្រាមិនរាប់ទេបាទ10វិនាទីចុងក្រោយបាត់ស្ដាប់បាទរបស់ឆ្វេងថែមបាទរបស់សាសិតបាត់ស្ដាប់តក់ក្រោមសងបាទរបស់ជូលៀនតក់
pinh 5 tึก chai krom tiang 5 ru ban oi patu chneah chanh doy aikachan chai chumnea ban te leu kilakor bongko